ក្នុងឆ្នាំ 2017នេះគណៈបកប្រជាជនកម្ពុជាអបអសាទរខួបទី 65ពីនៃការបង្កើតបកក្នុងឆ្នាំ 1951ក្រោមការដឹកនាំរបស់សឺនងុកមីងហៅអាចារ្យមានតែប្រវត្តិសាស្ត្រដែលរដ្ឋអំណាចសព្វថ្ងៃបាត់បង់មិនឲ្យខ្មែរជំនាន់ក្រោយបានយល់ដឹងបង្ហាញថាសឺនងុកមីង បៃតាគណៈបកប្រជាជនកម្ពុជាជាជនកបតជាតិគណៈបកប្រជាជនកម្ពុជាបានកើតចេញជារូបរាងកាលពីឆ្នាំ 1951ឈ្មោះដើមពេលនោះគឺគណៈបកប្រជាជនបដិវត្តកម្ពុជាទុងបកនិងរូបសញ្ញាបកពេលនោះគឺរូបប្រាសាទអង្គរវត្តកំពូល 5ពណ៌លឿងលើផ្ទៃក្រហម គេបានដកពាក្យបដិវត្តចេញកាលពីឆ្នាំ 1691ឲ្យនៅសល់តែគណៈបកប្រជាជនកម្ពុជាគេក៏បានដូររូបសញ្ញាបកឲ្យទៅជារូបសញ្ញាដោយសព្វថ្ងៃគឺទេវតាបាយផ្កាអ្នកកាន់តំណែងធំជាងគេពេលនោះគឺលេខាបកមិនមែនប្រធានបកដូចពេលនេះទេលេខាបកមុនគេបង្អស់ដែលគេចាត់ទុកថាជាបិតាស្ថាបនិក នៃគណៈបកប្រជាជនកម្ពុជាពេលគណៈបកនេះចេញជារូបរាងគឺសឺងងុកមីងសឺងងុកមីងជាកូនកាត់យួនអាចជាយួនសុតសាតផងក៏មិនដឹងច្បាស់ដោយសារតែឈ្មោះដើមគាត់ពីកំណើតគឺហ្វាំវ៉ាន់ហួកងទ័ពយួនកុម្មុយនីសហៅថាយៀមមីងដែលបានមកលុកលុយប្រទេសកម្ពុជាតាំងពីចុងទសវត្សឆ្នាំ 1940 បានរៀបចំបង្កើតគណៈបកប្រជាជនកម្ពុជាដើម្បីឲ្យដើរតួជាសាខានៃគណៈបកកុម្មុយនីសឥណ្ឌូចិនដឹកនាំដោយហូជីមីញជាមេកុម្មុយនីសយួនដែលបានបង្កើតគណៈបកកុម្មុយនីសឥណ្ឌូចិនតាំងពីឆ្នាំ 1930ដោយគាត់មានមហិច្ឆតាឲ្យប្រទេសវៀតណាមកុម្មុយនីសត្រួតត្រាទាំងប្រទេសវៀតណាមទាំងមូលទាំងប្រទេសលាវ ទាំងប្រទេសកម្ពុជាបន្ទាប់ពីចលនាកុម្មុយនីសយៀមមីងរបស់គាត់បណ្ដេញអាណានិគមនិយមបារាំងចេញពីជ្រោយឥណ្ឌូចិនដូច្នេះចលនាយួនកុម្មុយនីសដឹកនាំដោយហូជីមីញនេះគេយកលេសថាគេមកលុកលុយប្រទេសកម្ពុជាដើម្បីបណ្ដេញអាណានិគមនិយមបារាំងហើយជួយប្រទេសកម្ពុជាឲ្យទទួលបានឯករាជ្យពីបារាំងតាមការពិត បំណងរបស់យួនកុម្មុយនីសគឺមកត្រួតត្រាលើប្រទេសកម្ពុជាដោយក្រន់តែមកធ្វើជាចៅហ្វាយលើខ្មែរជំនួសបារាំងតែប៉ុណ្ណោះក្នុងបំណងនេះហើយបានជាយួនកុម្មុយនីសបង្កើតគណៈបកប្រជាជនកម្ពុជាដើម្បីធ្វើជាខែលឲ្យយួនកុម្មុយនីសគ្រប់គ្រងប្រទេសកម្ពុជាហើយលេបត្របាក់ទឹកដីខ្មែរជាបណ្ដើរបណ្ដើរ ក្នុងយុទ្ធសាស្ត្រនេះចលនាយួនកុម្មុយនីសយៀមមីងបានលើកបន្ទប់សឺងុកមីងឲ្យធ្វើជាលេខាបកគឺថ្នាក់ដឹកនាំកំពូលនៃគណៈបកប្រជាជនកម្ពុជាតាំងពីថ្ងៃកំណើតគណៈបកនេះក្នុងឆ្នាំ 1951ដោយគេមិនចង់ប្រើឈ្មោះហ្វាំវ៉ាន់ហួរដែលមានសំនៀងដូចយួនពេកក៏គេឲ្យហ្វាំវ៉ាន់ហួរនេះប្រើហាសនាម សឺងុកមីងគេប្រើហាសនាមសឺងុកមីងនេះពីព្រោះស្រដៀងឈ្មោះសឺងុកថាញ់ហើយគេអាចបំភាន់ប្រជាពលរដ្ឋខ្មែរថាសឺងុកមីងជាប្អូនបង្កើតរបស់សឺងុកថាញ់ដែលជាអ្នកស្នេហាជាតិខ្មែរសុទ្ធសាធនិងពិតប្រាកដនៅពេលជាមួយគ្នានោះតាមការពិតសឺងុកមីងគ្មានពាក់ព័ន្ធអ្វីទាល់តែសោះជាមួយសឺងុកថាញ់ ដែលប្រជារាស្ត្រខ្មែរស្រឡាញ់និងគោរពនៅពេលនោះតែឈ្មោះសឺងុកមីងនេះក៏រំលឹកពីចលនាយួនកុម្មុយនីសយៀមមីងនិងមេដឹកនាំរបស់គេដែលមានឈ្មោះហូជីមីងហ្វាំវ៉ាន់ហួរហៅសឺងុកមីងមានហាសនាមួយទៀតគឺអាចារ្យមានតែជាអាចារ្យខ្លែងខ្លាយទេយួនកុម្មុយនីសឲ្យហាសនាមគាត់អាចារ្យមាននេះដើម្បីឲ្យប្រជាពលរដ្ឋខ្មែរប្រដូចដោយភ័ន្តច្រឡំសឺងុកមីង
tư nâng ạ cha hàm chiêu, đại chi ạ cha bất bạc cất, hơi chi nẹ sna hà chiết khmai bất bạc cất, krom ạ nà nì cung nì dung bà răng, khnông đàm tu sơ vật chân nà mùi quan bà môn rôi xài sập. Cả nạ bạc phí chi chôn Campuchia, lược đầm càng khu bố nà, Son Ngoc Minh, hai ạ cha miên nì, đòi bàn đạ rụp Son Ngoc Minh nì, lược rõ đá bạc. កាលពីសម័យរដ្ឋកម្ពុជារហូតដល់ឆ្នាំ1983រដ្ឋអំណាចគណៈបកប្រជាជនកម្ពុជាក៏បានដាក់រូបសឺនងុកមីងនេះលើតែប្រេសិនីកាលពីសម័យរដ្ឋកម្ពុជាដូចគ្នាដែរពួកគេក៏បានដាក់ឈ្មោះមហាវិថីព្រះមុនីវងនៅទីក្រុងភ្នំពេញសព្វថ្ងៃទៅជាផ្លូវអាចារ្យមានពីឆ្នាំ1979 ដល់ឆ្នាំ1983គេក៏បានលើកកម្ពស់សឺនងុកមីងដោយដង្ហែរូបគាត់តាមផ្លូវពេលធ្វើពិធីសំខាន់សំខាន់ឧទាហរណ៍រូបនេះបង្ហាញពីក្បួនអបអសាទរថ្ងៃ7មករានៅទីក្រុងភ្នំពេញក្នុងឆ្នាំ1985រូបទី1គឺរូបកាលម៉ាក់ ដែលជាទស្សនវិទូដែលបានបង្កើតមនោគមវិជ្ជាកុម្មុយនីស្តក្នុងសតវត្សទី15រូបទី2គឺរូបលេនីនដែលបានដឹកនាំបដិវត្តកុម្មុយនីស្តប្រកបដោយជោគជ័យមុនគេនៅប្រទេសរុស្ស៊ីកាលពីឆ្នាំ1917រូបទី3គឺរូបហូជីមីញដែលជាមេចលនាកុម្មុយនីស្តយួន ដែលមានមហិច្ឆតាគ្រប់គ្រងឥណ្ឌូចិនទាំងមូលដែលគ្របដណ្ដប់ប្រទេសវៀតណាមប្រទេសលាវនិងប្រទេសកម្ពុជារូបទី4ក្រោយគេបង្អស់គឺរូបសឺនងុកមីងបៃដាស្ថាបនិកគណៈបកប្រជាជនកម្ពុជាជាជនក្បត់ជាតិបំរើយួនកុម្មុយនីស្តប្រវត្តិវិទូឯករាជ្យជាច្រើនបានវិភាគហើយសន្និដ្ឋានថាគណៈបកប្រជាជនកម្ពុជា ជាគណៈបកដែលយួនបង្កើតយួនបង្កប់យួនបង្កប់សឺនងុកមីងក្រំតែជាអាយ៉ងរបស់យួនកុម្មុយនីស្តតែប៉ុណ្ណោះហើយគាត់មានចរិតជាជនក្បត់ជាតិពីព្រោះគាត់បានបំរើផលប្រយោជន៍យួនកុម្មុយនីស្តទាំងស្រុងដោយមិនដែលមានចិត្តគំនិតការពារផលប្រយោជន៍ខ្មែរសូម្បីតែបន្តិចក៏គ្មានដែរគាត់បានធ្វើអ្វីៗ តាមបញ្ជាយួនកុម្មុយនីស្តទាំងស្រុងពីឆ្នាំ1961ដល់ឆ្នាំ1965គាត់ឲ្យកងទ័ពយួនកុម្មុយនីស្តយៀមមិញប្រើឈ្មោះគណៈបកប្រជាជនកម្ពុជាដើម្បីវាយប្រហារកងកម្លាំងរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុគាត់យល់ស្របឲ្យចលនាយួនកុម្មុយនីស្តយៀមមិញរៀបចំផែនការបំបែកប្រទេសកម្ពុជាជាពីរផ្នែក មួយផ្នែកឲ្យទៅរាជរដ្ឋាភិបាលកម្ពុជាហើយមួយផ្នែកទៀតឲ្យទៅយួនកុម្មុយនីស្តជាអ្នកគ្រប់គ្រងក្រមស្លាកគណៈបកប្រជាជនកម្ពុជាគាត់គ្រប់គ្រងឲ្យកងទ័ពយួនកុម្មុយនីស្តយៀមមិញមកវាយលុកប្រទេសកម្ពុជាក្រោមលេសថាមកជួយខ្មែរដេញអាណានិគមនិយមបារាំងតែពេលដែលព្រះរាជាណាចក្រកម្ពុជាទទួលបានឯករាជ្យពេញលេញពីអាណានិគមនិយមបារាំង នៅថ្ងៃ9វិច្ឆិកាឆ្នាំ1983ដែលជាស្នាប្រហ័សរបស់សម្ដេចព្រះនរោត្តមសីហនុរួចហើយយ៉ាងណាក៏ដោយក៏ពួកយួនកុម្មុយនីស្តក្រោមស្លាកគណៈបកប្រជាជនកម្ពុជានៅតែមិនព្រមចាកចេញពីប្រទេសកម្ពុជាហើយនៅតែប្រយុទ្ធប្រឆាំងជាតិសាសនានិងព្រះមហាក្សត្ររបស់យើងផែនការយួនកុម្មុយនីស្តបានចាប់ផ្ដើមទទួលបរាជ័យ បន្ទាប់ពីកងទ័ពរាជរដ្ឋាភិបាលកម្ពុជាបានទទួលជ័យជំនះលើកងទ័ពយួនយៀមមិញក្នុងការប្រយុទ្ធគ្នានៅឃុំស្រែចេះស្រុកសម្បូរខេត្តក្រចេះក្នុងខែមេសាឆ្នាំ1976តែទោះជាយ៉ាងណាក៏ដោយយួនកុម្មុយនីស្តនិងអាយ៉ងសឺនងុកមីងនៅតែមិនអស់ចិត្តទៀតហើយស្នើឲ្យសហគមន៍អន្តរជាតិជំរុញ ឲ្យបំបែកប្រទេសកម្ពុជាជាពីរផ្នែកដោយទុកមួយផ្នែកឲ្យគណៈបកប្រជាជនកម្ពុជាជាអ្នកគ្រប់គ្រងដោយមានយួននៅពីក្រោយតែយួនកុម្មុយនីស្តនិងគណៈបកប្រជាជនកម្ពុជា
បានទទួលបរាជ័យយ៉ាងអាម៉ាស់ក្នុងឱកាសសន្និសីទអន្តរជាតិស្ដីពី Indochina ដែលបានរៀបចំឡើងនៅ ទីក្រុង Geneva ប្រទេស Swiss ក្នុងខែកក្កដា ឆ្នាំ 1954 ទោះជាគណៈប្រតិភូ វៀតណាម ខាងជើង គឺ Yuan Komunis ទទូចយ៉ាងណា ឲ្យអាយ៉ងរបស់គេ គឺគណៈបកប្រជាជន កម្ពុជា ដឹកនាំដោយ សឺន ង៉ុក មីង ចូលរួមផងដែរ ជាគណៈប្រតិភូ មួយ ដោយ លែក ក្នុងសន្និសីទទីក្រុង Geneva នោះ ក៏សំណើរបស់ វៀតណាម ខាងជើង នេះ ទទួលបរាជ័យ ដោយសារមហា អំណាច ទាំង អស់ តម្រូវឲ្យ ប្រទេស កម្ពុជា មានគណៈប្រតិភូ តែ មួយ គត់ គឺគណៈប្រតិភូ ចាត់តាំង ដោយ សម្ដេច ព្រះ នរោត្តម សីហនុ ចំពោះ ប្រទេស វៀតណាម មានគណៈប្រតិភូ រហូត ដល់ ទៅ 2 គឺ វៀតណាម កុម្មុយនីស្ត និង វៀតណាម សេរី ហើយ មហា អំណាច ធំ ធំ ទាំង អស់ នោះ មាន សហរដ្ឋ អាមេរិក សហភាព សូវៀត និង ចិន ប្រជា មានិត បាន សម្រេច បែងចែក ប្រទេស វៀតណាម ជា 2 គឺ វៀតណាម ខាង ជើង ឲ្យ ទៅ កម្លាំង កុម្មុយនីស្ត ជា អ្នក គ្រប់ គ្រង និង វៀតណាម ខាង ត្បូង ឲ្យ ទៅ កម្លាំង សេរី ជា អ្នក គ្រប់ គ្រង សំណើ យួន កុម្មុយនីស្ត ឲ្យ បែងចែក ប្រទេស កម្ពុជា ជា 2 ផ្នែក ដោយ ប្រទេស វៀតណាម ដែរ ត្រូវ ទទួល បរាជ័យ ដោយ សារ តែ គណៈ ប្រតិភូ ប្រទេស កម្ពុជា ក្នុង នោះ មាន លោក ញឹក ជូឡុង និង លោក សំ សេរី បាន ការ ពី ឯកភាព ជាតិ បូរណភាព ទឹក ដី និង ផល ប្រយោជន៍ ជាតិ ខ្មែរ យ៉ាង ស្វិត ស្វាញ ចំពោះ សឺន ង៉ុក មីង វិញ គាត់ នៅ តែ ពី ក្រោយ យួន កុម្មុយនីស្ត បំរើ តែ ផល ប្រយោជន៍ បរទេស ហើយ គាត់ ក៏ បាន បាត់ ឈ្មោះ ទៅ ក្រោយ ពី បរាជ័យ ផ្លូវ ទូត របស់ ចលនា យួន កុម្មុយនីស្ត វៀតមីង សន្និសីទ ទី ក្រុង ជឺណែវ បាន តម្រូវ ឲ្យ កង កម្លាំង យួន កុម្មុយនីស្ត វៀតមីង ដក ទ័ព របស់ ខ្លួន ទាំង ស្រុង ចេញ ពី ប្រទេស កម្ពុជា នៅ ចុង ឆ្នាំ 1954 សឺន ង៉ុក មីង ជា មួយ ខ្មែរ រណប យួន មួយ ចំនួន ក៏ បាន ធ្វើ ដំណើរ តាម កង ទ័ព វៀតមីង ដែល វិល ត្រឡប់ ទៅ ប្រទេស វៀតណាម ខាង ជើង វិញ គាត់ បាន ទៅ រស់ នៅ ទី ក្រុង ហាណូយ ហើយ ធ្វើ ការ បម្រើ គណៈ បក កុម្មុយនីស្ត វៀតណាម រហូត ដល់ គាត់ ទទួល អនិច្ចកម្ម នៅ ស្រុក គេ ក្នុង ឆ្នាំ 1972 ជា សន្និដ្ឋាន សឺន ង៉ុក មីង ដែល ជា បិតា ស្ថាបនិក គណៈ បក ប្រជាជន កម្ពុជា មិនដែល មាន ចិត្ត គំនិត អ្វី ជា ខ្មែរ ឡើយ គាត់ បម្រើ តែ ផល ប្រយោជន៍ បរទេស ដែល ជា គ្រោះ ថ្នាក់ ដល់ ឯករាជ្យភាព អធិបតេយ្យភាព ជាតិ និង បូរណភាព ទឹក ដី នៃ ប្រទេស កម្ពុជា ប្រវត្តិសាស្ត្រ និង កូន ខ្មែរ ចំនួន ក្រោយ និង ចង ចាំ ថា សឺន ង៉ុក មីង បិតា ស្ថាបនិក របស់ គណៈ បក ប្រជាជន កម្ពុជា ជា ជន ក្បត់ ជាតិ មក ដល់ ឆ្នាំ 2018 នេះ សូម បង ប្អូន ជន រួម ជាតិ គិត ពិចារណា ទាំង អស់ គ្នា ហ៊ុន សែន ដែល បន្ត វេន ពី សឺន ង៉ុក មីង ក្នុង តួ នីតិ ជា ក្បាល ម៉ាស៊ីន គណៈ បក ប្រជាជន កម្ពុជា ក៏ ជា ជន ក្បត់ ជាតិ ដូច សឺន ង៉ុក មីង អញ្ចឹងដែរ